ខ្ញុំប៉ុណ្ណេះនេះណែណែណែតិចខូបដាក់ទាំងមេទៀតឡងងាយតែយកខ្ញុំពីរសបុកនេះខាងនេះមួយអានេះមួយខាងនេះមួយយកពីរសបុកបន្តឯងណាពីរសបុកយកឯនេះមួយនេះមួយពីអ្នកបងប្អូនអ្នកមកសបុកងាយនេះហេសបុកម៉ែបងប្អូនមើលមកបងខ្ញុំមិនចាយ៉ាថាមេកឹតនៅធម្មតាទេយ៉ាប៉ុន្តែពេលយករួចអាចនឹងលឹបផងយូយ៉ាយ៉ាយ៉ាមិនចាអាចនឹងមកបងចុះថាបានទេចុះមកចុះហ่ะចុំចាំជួយមើលទាំងអស់គ្នាអូអាខ្ញុំតិចបងខ្លាចទេក៏ប្រោះតិចវិញវាឈឺជាងនេះទេអូអើអាចឹងត្រូវតែខ្លាហានអើខ្លាហានអាខ្ញុំតិចមានអីឈឺអាបើប្រោះប្រោះតិចវិញឈឺអាចឹងនេះអានោះត្រឹមអាមានអីឈឺអាអត់តោះយកអូខេយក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 តោះយើងទៅយកគ្នាយកខ្ញុំអាមកយកខាងណាខាងនេះមកវ៉ាអីចាំណាបងបងយកអូវ៉ាវ៉ាវ៉ាว่าโอนโจโจมาให้อู้นี่นี่อู้นี่อู้ล้อมันเต้นนี่ตึกล้อมันเต้นนี่ว่าป้าปุ้นแก้มาเว้ยจุ๊บว่าคลังมาเว้ยนี่ว่ามุ้มแม่ยังโยกอะไรเจ้าเว้ยว่ากลัวว่าว่าล้อด้อนี่ตึกล้อด้อนี่โอ้ตึกหลังเป็นหมอเฮ้ยมาละมุ้มเลยมาชงันเจี๊ยบหมอมาตะโน้ฮะបងបងតាពីបងហួពីវ៉ាតខ្លាយស្អីអាខ្ញុំតិចតខ្លាយស្អីអាបងប្រុសតិចអញអញខ្លាយផងអាបងខ្លាយផងអាខ្លាយទេខ្ញុំប៉ុណ្ណេះនេះមិនប្រុសទេណាបងហួមិនខ្លាយទេអាខ្ញុំតិចវាមិនឈឺទេវាមិនឈឺដូចប្រុសតិចទេប្រុសតិចឈឺខ្លាំងជាងនេះមិនខ្លាយផងអាកាពីបងខ្ញុំហើមមុខខ្ញុំអីទេមើលគ្មានតិចទេគ្មានហ៊ានតិចទេនេះនេះអូថាមានហ៊ានតិចណាអូមើលមើលមិនហ៊ានទេមើលមើលអូអូលេងជាមួយណាមលេងលេងជាមួយបងអូខ្លាចតិចខ្ញុំប៉ុណ្ណេះប៉ុណ្ណេះនេះអូខ្លាចតិចខ្លាចតិចទេអប្រុសតិចខ្លាចផងប្រុសតិចវាឈឺចឹងនេះមិនខ្លាចផងណាត្រឹមតែខ្ញុំប៉ុណ្ណេះនេះណែណែណែតិចខូបដាក់ទាំងមេទៀតឡូនេះខ្លាចអេខ្លាចណែណែមើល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 វាខ្លាចបងណាមិនហ៊ានទេវាមិនហ៊ានទេនេះអូអត់ខ្លាចមែនទេបងខ្លាចទេមិនខ្លាចមែនតើអូចាយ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 ាចាក្មេងខ្វៃអីកុំលេងដូចខ្ញុំណាអានេះក្រឹមតែខ្ញុំកំផ្លែងលេងអីតិចតូចទេបងប្អូនតើលេងដូចខ្ញុំនេះចាក់ធ្វើមុខធ្វើមឹកគ្រោះថ្នាក់អានេះខ្ញុំអត់អីចានេះអាជីពរបស់ខ្ញុំហើយបងប្អូនក្មេងខ្វៃសាក្រោយអីកុំធ្វើដូចខ្ញុំអានេះខ្ញុំអាជីពរបស់ខ្ញុំហើយលក់រោខ្មុំលក់យកលុយឲ្យបងប្អូនតរៀនតែខ្ញុំអត់លុយរៀនឡូឈប់រៀនហើយអានេះអាជីពរបស់ខ្ញុំអាលក់រោខ្មុំលក់ឲ្យបងប្អូនតរៀនចាអានេះខ្ញុំយកទឹកលក់យកលុយឲ្យបងប្អូនតរៀនតែខ្ញុំអត់លុយរៀនឡូឈប់រៀនហើយអូអានេះបោះចេញទេណាតោឲ្យខ្ញុំបងប្អូនតោឲ្យចាចាតោះយើតោអូថ្ងៃនេះយកខ្ញុំបាន3សំបុកនេះឯងនេះអូទឹកល្អល្អដល់ហើយនេះនេះនេះមេរោមដៃអូអូអាខ្ញុំមិនចម្លែងអូមែនទេនេះអូអានេះក៏ល្អអានោះក៏ល្អសិតទៅទឹកឯណាយកខ្ញុំបានសិតទៅទឹកល្អល្អឯណាអត់មានខាតទេអូថ្ងៃនេះល្អមែនទេអត់មានខាតដូចថ្ងៃនោះយកនេះអត់មានទឹកចាទឹកនេះមានអត្ថប្រយោជន៍ច្រើនធ្វើថ្នាំក៏ត្រូវហើយយកលាបមុខលាបមាត់ក៏សម្រស់កាន់តែស្អាតហោះបងមានអីនិយាយអត់និយាយអត់ខ្ញុំចង់និយាយថាអាខ្មុំនេះវាចម្លែកខុសគេនេះចម្លែកមើលបកគងវានៅលើបាទឹកនេះអូចម្លែកមែនអូអូអាខ្មុំចម្លែកនេះចម្លែកមែនអូអូចម្លែកណាអូតោះយើងជម្រាបលាពុកម៉ែបងប្អូនចាតោះយើងជម្រាបលាពុកម៉ែបងប្អូនតោះតោះទៀតយោអូខេអូខេជម្រាបលា